សួស្តីបងប្អូនទាំងអស់គ្នានេះគឺជា Lexus LX 700H Sport Edition បងប្អូនបាទបងប្អូនមកគ្រឿងនេះមិនត្រឹមតែរចនាបែប Sport ទេបងប្អូនគឺអឺមានភាព luxury លាយឡំជាមួយគ្នាផងដែរជាមួយនឹងប៉ាណាអឺសណាញ់សណាញ់ភ្ជាប់ជាមួយនឹង chrome ពណ៌អឺខ្មៅបែកមាសស្អាតមែនតើបងប្អូនបាទមិនត្រឹមតែប៉ុណ្ណោះគឺយ៉ាន់ក៏ design បែប sport ដែរពណ៌រាងខ្មៅអញ្ចឹងណាបងប្អូនបាទហើយនេះបើកនៅលើផ្លូវស្អាតមែនតើបងប្អូនបាទ មួយទៀតអឺសម្រាប់បងប្អូនដែលស្រឡាញ់ពណ៌ខាងក្នុងលាយឡំគ្នាបងប្អូនអាច check មើលមកគ្រឿងនេះបានដោយសារតែមកគ្រឿងនេះពណ៌ខាងក្នុងវា design មក cherry ហើយលាយជាមួយនឹងពណ៌ខ្មៅយើងមើលទៅបែប sport ហើយផ្លាស់នឹង luxury បាទខាងក្នុងវាបងប្អូនបាទស្អាតមែនតែនហ្មងបងប្អូនបាទសម្រាប់អឺនៅលើដៃចង្កូតក៏វាយពាក្យ S Sport អក្សរ F F Sport នៅលើនឹងដែរបាទមកគ្រឿងនេះគឺ option ពេញទាំងអស់តែម្ដងបងប្អូនគឺ spec របស់ខាងអាមេរិកចូលចតស្វ័យប្រវត្តិក៏មាន បាទកម្ដៅចកោតអីក៏មានដែរបងប្អូនបាទហើយយើងមើលផ្នែកជួរទី2សម្រាប់អឺ F Sport ឬក៏ Sport Edition ហ្នឹងគឺអត់មាន DVD នៅខាងក្រោយទេបងប្អូនបាទគឺ design មកបែបហ្នឹងប៉ុន្តែគ្រាន់ថាកៅអីខាងក្រោយបើយើងចូលមកវាប្រណិតមែនតែនហ្មងបងប្អូនដោយសារតែ cherry នេះ cherry រៀងស្រស់ហើយលាយជាមួយនឹងអឺខ្មៅវាលិចមែនតែនហ្មងបងប្អូនបាទឥឡូវយើងមើលផ្នែកខាងក្រោយបន្តិចទៅសម្រាប់ផ្នែកខាងក្រោយ concept design មកអឺកន្លែង spoiler នេះគឺស្អាតបងប្អូននេះឃើញទេបាទស្អាតមែនតើវារៀងសណាញ់សណាញ់ហើយនោះរៀងអឺលិចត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 ិចចឹងណាបងប្អូនបាទឥឡូវជើងចូលមកមើលផ្នែកអឺខាងក្រោយមួយទៀតបាទសម្រាប់ផ្នែកខាងក្រោយនេះបងប្អូនបើសិនជា S Sport spec ផ្សេងផ្សេងគឺកៅអីតែ5ទេបងប្អូនប៉ុន្តែគ្រាន់ថា spec របស់អាមេរិកមួយនេះគឺពិតជាត្រូវតម្រូវការបងប្អូនមែនតើដោយសារតែប្រភេទនេះគឺជាប្រភេទ7កៅអីបាទ7កៅអីនេះកៅអីខាងក្រោយបងប្អូនបាទបងប្អូនឆ្ងល់មិនបានថាអឺមិនបានមិនយក spec អីផ្សេងផ្សេងមកអញ្ចឹងណាបងប្អូនព្រោះ spec ផ្សេងផ្សេងគឺជាទូទៅ S Sport តែ5កៅអីហ៎បងប្អូនអញ្ចឹងអត់ត្រូវតម្រូវទីផ្សារបងប្អូនព្រោះបងប្អូនស្រឡាញ់ពួកប្រភេទ Big SUV ជាទូទៅគឺចង់បាន7កៅអីតែមួយគ្រឿងនេះគឺត្រូវមែនតើ7កៅអីបងប្អូនបងប្អូនចាប់អារម្មណ៍អាចមកមើលនៅ The Luck Auto បានបាទអរគុណច្រើន។